សំណួរទី26តើការសុគតរបស់ព្រះគ្រីស្ទបានប្រោះលោះអ្វីផ្សេងទៀតចំឡើយការសុគតរបស់ព្រះគ្រីស្ទគឺជាដើមចមនៃការប្រោះលោះនិងការស្ដារឡើងវិញនៅអ្វីៗទាំងអស់ដែលព្រះជាម្ចាស់បានបង្កើតមកដែលបានធ្លាក់ក្នុងអំពើបាបខណៈពេលដែលព្រះអង្គគ្រប់គ្រងលើអ្វីៗទាំងអស់ប្រកបដោយព្រះចេស្តាសម្រាប់ជាសេរីល្អរបស់ទ្រង់ផ្ទាល់និងសម្រាប់ជាប្រយោជន៍ដល់អ្វីៗដែលទ្រង់បានបង្កើតមក